ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទមានជំនួយដើម្បីយកឈ្នះលើសេចក្តីពងប្រាថ្នាដ៏អាក្រក់របស់យើងព្រះគម្ពីរម៉ាថាយជំពូក6ខ13សូមកុំនាំយើងខ្ញុំទៅក្នុងសេចក្តីល្បួងឡើយតែប្រោសយើងខ្ញុំឲ្យរួចពីអាកំណាចវិញព្រះគម្ពីរម៉ាថាយជំពូក6ខ13ព្រះមិនអ្នកស្ដាប់ជាទីមេត្រីចំនួនរវាងសេចក្តីល្អនិងសេចក្តីអាក្រក់មិនមែនជារឿងលខោនមួយដូចជាអ្វីដែលលោកចនមីលតនបានពណ៌នានៅក្នុងសាច់រឿងដែលមានចំណងជើងថាបាត់ស្ថានសួគ៌ Paradise Lost ដែលត្រូវបាននិពន្ធក្នុងឆ្នាំ1674មុនពេលប្រឡាយពូជសាសន៍ជនជាតិយូវីនាសង្គ្រាមលោកលើកទី2នោះឡើយវាជាសមរភូមិបច្ចុប្បន្នមួយដែលត្រូវបានមើលឃើញនៅក្នុងការធ្វើអាជីវកម្មនៅក្នុងនយោបាយវិទ្យាសាស្ត្រនិងទំនាក់ទំនងរបស់មនុស្សពិភពលោកសព្វថ្ងៃគឺជាពិភពលោកមួយដែលបាក់បែកជ្របូកច្របល់ចំនួនមួម៉ៅក្តៅក្រហាយនិងអាត្មានិយមសមរភូមិមិនគ្រាន់តែមាននៅក្នុងពិភពខាងក្រៅប៉ុណ្ណោះទេវាក៏ជាចំនួនខាងក្នុងរវាងអវ័យដែលអ្នកដឹងថាត្រូវនិងអវ័យដែលមានអារម្មណ៍ល្អផងដែររវាងអវ័យដែលត្រឹមត្រូវនិងអវ័យដែលនាំឲ្យអ្នកបានអវ័យដែលអ្នកប្រាថ្នាចង់បានទោះបីជាអ្នកដឹងថាវាជារឿងខុសក៏ដោយពេលដែលវានៅខាងក្រៅអ្នកមានអារម្មណ៍មិនអីទេដោយសារតែអ្នកអាចចង្អុលម្រាមដៃរបស់អ្នកដើម្បីនិយាយកាត់ទោសចំពោះទង្វើរបស់អ្នកដទៃបានប៉ុន្តែនៅពេលដែលអ្នកគក់ទ្រូងហើយស្រែកឡើងថាអោប្រអម្ចាស់អើយហេតុអ្វីបានជាខ្ញុំធ្វើរឿងអាក្រក់បែបយ៉ាងនេះនោះវាជារឿងមួយបែបទៀតជាក់ស្ដែងពេលដែលវាជារឿងរបស់អ្នកបញ្ហានៃសេចក្តីអាក្រក់នៅក្នុងពិភពលោករបស់យើងធ្វើឲ្យយើងមានអារម្មណ៍មិនស្រួលឡើយសេចក្តីអាក្រក់មិនមែនជាបញ្ហានៅក្នុងសតវត្សនេះឡើយប៉ុន្តែវាជាបញ្ហាដ៏ចំណាស់មួយដែលបានកើតឡើងចេញពីគ្រួសារដំបូងបំផុតរបស់យើងតាំងពីនៅក្នុងសួនអេដិនមកម្ល៉េះលោក Harold Lindsay ធ្លាប់បានរស់នៅឆ្លងគ្រាដ៏សែនលំបាកបំផុតនៅក្នុងសតវត្សទី20ប៉ុន្តែគាត់បានជឿថាបញ្ហាមិនបានចាប់ផ្ដើមជាមួយការប្រឡាយពូជសាជីវិសនៅក្នុងដៃរបស់ពួកអ៊ីតាលីអាឡឺម៉ង់ឡើយប៉ុន្តែវាជាប្រភពចាប់តាំងពីនៅក្នុងសួនអេដិនមកម្ល៉េះនៅក្នុងរឿងរបស់គាត់បានសរសេរថានៅក្នុងសួនអេដិនគ្មានឡើយការលំបាកចំពោះមនុស្សលោកដោយត្រូវបានបង្កើតមកនៅក្នុងរូបភាពនៃព្រះមនុស្សបានដើរនៅក្នុងការរួមប្រកបការចុះសម្រុងនិងការស្ដាប់បង្គាប់ចំពោះព្រះអតិកររបស់គេប៉ុន្តែលោកអាដាមបានជ្រើសរើសធ្វើតាមចិត្តរបស់គាត់ជាជាងធ្វើតាមព្រះជាម្ចាស់ហើយបានធ្វើឲ្យមនុស្សលោកទាំងមូលលិចលង់នៅក្នុងសេចក្តីធ្លាក់ចុះខាងសីលធម៌និងខាងវិញ្ញាណជំរឿសដ៏អាក្រក់នេះបានបង្កើតឲ្យមានសេចក្តីលំបាកដល់មនុស្សលោកដោយសារតែគាត់បានសាបព្រោះខ្យល់នៃការមិនស្ដាប់បង្គាប់មនុស្សលោកច្រូតខ្យល់ព្យុះនៃសេចក្តីស្លាប់ខាងវិញ្ញាណសពថ្ងៃនេះគាត់មិនអាចដោះស្រាយបញ្ហាដ៏ច្រើនសន្ធឹកសន្ធាប់ដែលកើតចេញពីទង្វើបះបោដំបងរបស់គាត់ឡើយនៅក្នុងពាក្យដែលសរសេរថាលោកអាដាមបានជ្រើសរើសធ្វើតាមចិត្តរបស់គាត់ជាជាងតាមភារតីរបស់ព្រះយើងក៏អាចរកឃើញផងដែរថាសពថ្ងៃនេះយើងក៏ជួបនៅដួងចិត្តដែលរារែកនេះផងដែរតើយើងត្រូវជ្រើសរើសធ្វើតាមចិត្តរបស់យើងឬក៏ធ្វើតាមប្រហារតីរបស់ព្រះអ្វីដែលគួរចាប់អារម្មណ៍នោះគឺថា
ព្រះជាម្ចាស់មិនមែនជាព្រះដែលគង់នៅស្ថានសួគ៌ចាំតែទតមើលហើយមិនចាប់អារម្មណ៍ចំពោះមនុស្សឡើយប៉ុន្តែទ្រង់ជាព្រះដែលចូលប្រយុទ្ធនៅក្នុងសមរភូមិដើម្បីបានគំនិតនិងចិត្តរបស់មនុស្សមកវិញមានតួអង្គមួយទៀតនៅក្នុងរឿងល្ខោនអំពីសេចក្តីល្អនិងសេចក្តីអាក្រក់ហើយមានពេល13ដងព្រះគម្ពីរចែងអំពីតួអង្គម្នាក់នេះវាមានឈ្មោះថាអាកំណាចឬមេកំណាចឬក៏មាសាតាំងវាក៏មានឈ្មោះថាជាអរិយឬលូស៊ីហ្វឺផងដែរហើយចេញពីភាសាឡាតាំងវាមានន័យថាអ្នកនាំពន្លឺព្រះយេស៊ូវបានបង្គាប់ពួកសិស្សឲ្យអធិដ្ឋានថាសូមកុំនាំយើងខ្ញុំទៅក្នុងសេចក្តីល្បួងឡើយតែសូមប្រោះយើងខ្ញុំឲ្យរួចពីអាកំណាចវិញក្នុងព្រះគម្ពីរម៉ាថាយជំពូក6ខ13នៅក្នុងសួនភ្លាមៗមុនពេលទ្រង់បានយាងទៅកាន់ជ័យឆ្កាងព្រះយេស៊ូវក៏បានអធិដ្ឋានសូមឲ្យព្រះជាម្ចាស់ការពារមនុស្សរបស់ទ្រង់ពីអាកំណាចផងដែរសូមអានក្នុងព្រះគម្ពីរយ៉ូហានជំពូក17ខ15អាកំណាចនេះហើយដែលបានពណ៌នាថាជាមារដែលបាននាំឪពុកម្ដាយដំបូងរបស់យើងឲ្យឃ្លាតចេញពីសួនច្បារអេដែនហើយតាំងពីពេលនោះមកវាបានប្រើឥទ្ធិពលរបស់វានៅក្នុងជីវិតខាងសាច់ឈាមរបស់យើងដែលត្រូវធ្វើការជ្រើសរើសរាល់ថ្ងៃរវាងសេចក្តីល្អនិងសេចក្តីអាក្រក់លោកសាវកពលបានសរសេរទៅកាន់ពួកអ្នកជឿនៅក្រុងថេសាឡូនីកថាប៉ុន្តែព្រះអម្ចាស់ទ្រង់ស្មោះត្រង់ព្រះអង្គនឹងតាំងអ្នករាល់គ្នាឲ្យមាំមួនឡើងហើយការពារអ្នករាល់គ្នាពីមេកំណាចក្នុងព្រះគម្ពីរថេសាឡូនីកខ្សែទី2ជំពូក3ខ3នៅពេលដែលសួរអំពីហេតុផលដែលនាំឲ្យគេធ្វើខុសក្មេងប្រុសម្នាក់បានប្រាប់ម្ដាយរបស់គាត់ថាខ្ញុំឮសំឡេងមួយនិយាយថាចូលធ្វើវាទៅចូលធ្វើវាទៅហើយសំឡេងមួយទៀតក៏និយាយថាកុំធ្វើវាអីកុំធ្វើវាអីម្ដាយរបស់គាត់សួរថាតើសំឡេងមួយណាឮខ្លាំងជាងក្មេងតូចនោះក៏តបវិញថាជាសំឡេងណាដែលប្រាប់ខ្ញុំនៅរឿងដដែលដែលខ្ញុំចង់ធ្វើបាទនេះជាសេចក្តីលំបាករបស់មនុស្សមែនការក្រក់វាតែងតែខ្សឹបដាក់ត្រចៀកម្ដងហើយម្ដងទៀតហើយវាធ្វើឲ្យយើងចង់ប្រឡូកម្ដងហើយម្ដងទៀតតើលោកអ្នកត្រូវសម្រេចចិត្តជ្រើសរើសនៅក្នុងសមរភូមិរបស់អ្នករវាងសេចក្តីល្អនិងសេចក្តីអាក្រក់ហើយជាមួយនឹងសេចក្តីសម្រេចចិត្តនេះវាក៏មានភ្ជាប់ទំនួលខុសត្រូវភ្ជាប់មុខជាមួយផងដែរដូច្នេះជួជ្រើសរើសដោយវៃឆ្លាតត្បិតជ្រើសរបស់អ្នកនៅថ្ងៃនេះវានឹងជះឥទ្ធិពលទៅថ្ងៃស្អែកនិងទៅអនាគតរបស់អ្នកផងដែរសូមអគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរថេសាឡូនីកខ្សែទី2ជំពូក3ខ1ដល់ខ5អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសម្លេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org